โอเคសួស្តីពុកម៉ែបងប្អូនទាំងគ្នាសូមស្វាគមន៍មកកាន់ Channel KX នេះ online ទៀតអូខេថ្ងៃនេះមានអ្វីដែលថ្មីចង់ចែករំលែកពុកម៉ែបងប្អូនទាំងគ្នាទៅការរកលុយជាមួយដែល game ថ្មីអូខេហ្នឹងហើយកុំឲ្យខាត់ពេលយូរខ្ញុំនាំពុកម៉ែបងប្អូនទាំងគ្នាទៅកាន់ Play Store ដែរណោះអូខេតោះឥឡូវចូលទៅកាន់ Play Store អូខេសួស្តីពុកម៉ែបងប្អូនទាំងគ្នាសូមស្វាគមន៍មកកាន់ Channel KX នេះ online ទៀតហើយអូខេថ្ងៃនេះខ្ញុំមានកម្មវិធី game ដែលថ្មីទៀតដែលចង់ចែករំលែកពុកម៉ែបងប្អូនទាំងគ្នាទៅការរកលុយជាមួយនឹង game មួយហ្នឹងអូខេគឺហ្គេមដែលមួយនេះដែលខ្ញុំចង់បង្ហាញពុកម៉ែបងប្អូនទាំងគ្នាទៅការរកលុយហ្នឹងហើយគឺហ្គេមហ្នឹងគឺងាយស្រួលទេហើយអំពីរបៀបលេងក៏នេះដែរព្រោះខ្ញុំបានមើលនៅក្នុងនេះហើយអូខេតើឥឡូវកុំឲ្យខាតពេលយូរខ្ញុំនាំពុកម៉ែបងប្អូនទាំងគ្នាទៅដំឡើងនៅក្នុង Play Store តែម្ដងហ្នឹងហើយទៅពេលពុកម៉ែបងប្អូនទាំងគ្នាចូលមកកាន់ Play Store សូមពុកម៉ែបងប្អូនទាំងគ្នាសើចឈ្មោះជាមួយនឹងហ្គេមមួយហ្នឹងទៅអូខេគឺងាយស្រួលទេគាត់សេឈ្មោះនឹងទៅហើយនេះដំឡើងនៅក្នុង Play Store ទៅអូខេអញ្ចឹងគឺហ្គេមហ្នឹងដូចជាហ្គេមកោដើម្បីយកលុយនៅក្នុងហ្នឹងអូខេតោះឥឡូវដោយសារតែខ្ញុំបានដំឡើងជាមួយនឹងហ្គេមមួយហ្នឹងរួចហើយអញ្ចឹងពុកម៉ែបងប្អូនទាំងគ្នាអត់តន់ដំឡើងនៅក្នុងហ្គេមមួយហ្នឹងគឺសូមដំឡើងទៅហ្នឹងហើយតោះឥឡូវខ្ញុំនាំពុកម៉ែបងប្អូនទាំងគ្នាចូលទៅកាន់ហ្គេមនឹងតែម្ដងហើយមុននឹងចូលគឺសម្រាប់សមាជិកថ្មីមិនទាន់បានជួយចុច Subscribe នៅក្នុង Channel ខ្ញុំអូខេ complete ជួយចុចម្នាក់មួយផងដើម្បីតាមដានរាល់វីដេអូដែលថ្មីថ្មីពី Channel របស់ខ្ញុំអូខេតោះឥឡូវខ្ញុំនាំពុកម៉ែបងប្អូនទាំងគ្នាចូលអូខេឥឡូវចូលតែម្ដងទៅហ្នឹងហើយគឺហ្គេមហ្នឹងគឺដូចតែយើងបានមើលទៅក្នុងរូបភាពមិញហ្នឹងគឺងាយស្រួលដោយសារតែមានហ្គេមតោះកាតអញ្ចឹងណាហើយនៅដល់តម្រងនេះគឺពុកម៉ែបងប្អូនទាំងគ្នាអាច login ជាមួយនឹង Facebook ឬក៏ Gmail របស់ពុកម៉ែបងប្អូនទាំងគ្នាអូខេកុំឲ្យយើងរញ៉េរញ៉ៃអញ្ចឹងពុកម៉ែបងប្អូនទាំងគ្នាសូម login ជាមួយនឹង Facebook របស់យើងតែម្ដងទៅណាយកុំឲ្យវារញ៉េរញ៉ៃហើយយើងចុចពីខាងក្រោមហ្នឹងទៅដើម្បីភ្ជាប់ជាមួយនឹង Facebook របស់យើងផ្ទាល់តែម្ដងដើម្បីធ្វើការអាចរកលុយជាមួយនឹង game មួយហ្នឹងហើយ game មួយហ្នឹងបងក៏មានតម្រងបែបហ្នឹងនេះគឺគេប្រាប់យើងសន្សំដូចសន្សំលុយទៅក្នុងកូនជ្រូកអញ្ចឹងពុកម៉ែបងប្អូនទាំងគ្នាហ្នឹងហើយគឺយើងចុចពាក្យនៅអាលឿងខាងក្រោមនេះមួយទៅហ្នឹងហើយអូខេដើម្បីយើងសន្សំលុយចូលទៅកូនជ្រូករបស់យើងអូខេនៅពេលយើងលើទៅហើយនៅកន្លែងនេះគឺយើងអាចធ្វើការកោសកាតអូខេតោះចុចទៅលើឃើញទេហ្គេមកោសកាតគឺយើងសន្សំកាក់ហ្នឹងទៅហើយយើងអាចជាការមើលពាណិជ្ជកម្មបានដើម្បីបានកាក់ហ្នឹងពុកម៉ែបងប្អូនទាំងគ្នាហ្នឹងហើយយើងអាចមើលពាណិជ្ជកម្មតិចទៅអូខេអូខេឥឡូវខ្ញុំបានហើយគឺខ្ញុំមើលពាណិជ្ជកម្មបានហើយអូខេយើងអាចធ្វើការលេងទៀតនៅពេលដែលយើងបាន13យើងទទួលបាននេះ1600កាក់ហើយយើងមើលពាណិជ្ជកម្មទៅអូខេហ្នឹងហើយឥឡូវខ្ញុំបានហើយជាមួយ1600កាក់មិញយើងអាចនេះនៅពេលដែលយើងបានស្កក្របនេះ3គឺយើងនឹងទទួលបាន100ដុល្លារតែម្ដងអូខេគឺយើងបាន2តែយើងអាចធ្វើការមើលពាណិជ្ជកម្មបានអូខេអូខេឥឡូវខ្ញុំធ្វើការមើលពាណិជ្ជកម្មហើយអូខេហ្នឹងហើយយើងអាចធ្វើការលេងបានទៀតអូកន្លែងនេះបើសិនជាយើងជាប់សោយើងពុកម៉ែបងប្អូនទាំងគ្នាអាចធ្វើការមើលពាណិជ្ជកម្មដើម្បីដូរជាមួយនឹងនេះរបស់គេទៅអូខេយើងអាចមើលពាណិជ្ជកម្មហ្នឹងហើយអូខេនៅពេលយើងមើលហើយគឺវាលោតឡើងតម្រងកោសទៀតអូខេគឺយើងអាចទទួលបានទេ
គឺយើងអាចធ្វើការមើលពាណិជ្ជកម្មទៀតតែខ្ញុំអត់មើលទេអូខេខ្ញុំសូមថយទៅម្ដងខ្ញុំនឹងប្រាប់ពីរបៀបដែលរកលុយកន្លែងផ្សេងទៀតអូខេណាស់ហើយគឺពុកម៉ែបងប្អូនទាំងគ្នាអាចចូលទៅកាន់កូនជ្រូកនឹងតែម្ដងដើម្បីអាចយើងនេះឆេងលុយនេះទៅលើនេះវិញអូខេហ្នឹងហើយគឺយើងអាចចុចលេខសញ្ញាលឿងទៅគឺលុយវារត់ឡើងទៅលើហើយអូខេហើយខ្វែងវាចោលទៅហើយកន្លែងនេះគឺកន្លែងដែលដូចជាកន្លែងដែលអ្នកគេចូលលេងច្រើនមែនទែនពុកម៉ែបងប្អូនទាំងគ្នាហ្នឹងហើយគឺគេចូលលេងនៅក្នុងហ្នឹងហើយយើងអាចធ្វើការចុចកន្លែងនេះបានហើយជាមួយនឹងលុយដូចក្នុងហ្នឹងខ្ញុំមើលសិនដូចលុយច្រើនច្រើនពុកម៉ែបងប្អូនទាំងគ្នាពាណិជ្ជកម្មហើយគឺយើងព្រួយខ្ញុំអត់តន់យល់ពីកន្លែងនេះដែរគឺយើងមើលពាណិជ្ជកម្មទៅយើងទូបានលុយផ្សេងអញ្ចឹងណាអូខេគឺកន្លែងនេះគឺយើងប្រហែលជាអាចបង្វល់បានដោយពេលដែលយើងបង្វល់ម្ដងយើងចំណាយដូចជាអ្នកចំណាយមក1000កសម្រាប់ការបង្វល់តែបើកន្លែងនេះយើងមើលវីដេអូដើម្បីមើល free ដើម្បីបានកាក់ចឹងឥឡូវយើងធ្វើការមើលពាណិជ្ជកម្មរបស់អ្នកនេះអូខេហ្នឹងហើយគឺយើងធ្វើការបង្វល់ហ្នឹងទៅនៅពេលដែលយើងចំលុយគឺបានលុយចំកាក់គឺបានកាក់តែម្ដងអូខេហ្នឹងហើយយើងមើលពាណិជ្ជកម្មតង់ទៀតដើម្បីបានលុយចឹងណានិយាយទៅដើម្បីបានកាក់ចឹងណាព្រោះមិញគឺយើងបង្វល់ចំកាក់អូខេអូខេខ្ញុំឥឡូវខ្ញុំទូបានហើយគឺយើងអាចធ្វើការមើលពាណិជ្ជកម្មនងទៀតដើម្បីធ្វើការបង្វល់បានទៀតអូខេអូខេឥឡូវយើងធ្វើការបង្វល់ទៀតដើម្បីទទួលបានលុយហើយនឹងកាក់បន្ថែមពួកម៉ែបងប្អូនអ្នកនេះឥឡូវខ្ញុំបានកាក់ទៀតហើយអញ្ចឹងមើលពាណិជ្ជកម្មទៀតអូខេណាឥឡូវខ្ញុំទទួលបានហើយគឺខ្ញុំបង្វល់ឲ្យពួកម៉ែបងប្អូនអ្នកនេះបានមើលតែប៉ុណ្ណឹងហើយកន្លែងនេះគឺយើងអាចធ្វើការចាប់ជាមួយនឹងកាក់អីនឹងលុយអូខេយាយធ្វើការចាប់ទៅណាគឺកន្លែងហ្នឹងគឺយើងធ្វើការមើលពាណិជ្ជកម្មទៀតដើម្បីឲ្យអូខេហ្នឹងហើយគឺខ្ញុំបានមើលពាណិជ្ជកម្មហើយគឺឥឡូវខ្ញុំនេះឥឡូវយើងប៉ះវាមួយទៅវានឹងចាប់ហើយចាប់អីយើងមើលពាណិជ្ជកម្មដើម្បីមើលយកកាក់បន្ថែមអូខេឥឡូវខ្ញុំមើលបានចប់ហើយគឺយើងអាចធ្វើការមើលទៀតបានហើយកន្លែងនេះក៏យើងអាចធ្វើការមើលវីដេអូដើម្បីប្រវល់យកនេះលុយហ្វ្រីដែរឥឡូវខ្ញុំធ្វើការខ្វែងតែម្ដងហើយកន្លែងនេះគឺកន្លែងចលូនមនុស្សហើយកន្លែងនេះគឺកន្លែងលេខកូដអ្នកណែនាំពួកម៉ាបងប្អូនទាំងគ្នាអូខេខ្ញុំនឹងដាក់លេខកូដណែនាំរបស់ខ្ញុំនៅលើវីដេអូមួយហ្នឹងហើយនៅខាងក្រោម description អូខេ complete យកលេខកូដខ្ញុំកន្លែងនេះមកដាក់នៅកន្លែងនេះពុកម៉ែបងប្អូនទាំងគ្នាអូខេហ្នឹងហើយគឺដាក់នៅកន្លែងហ្នឹងតែដើម្បីធ្វើការរកលុយជាមួយនឹងហ្គេមមួយហ្នឹងហើយខ្ញុំក៏អត់បានដាក់ជាមួយនឹងកម្មវិធីហ្គេមមួយហ្នឹងដែរអូខេហ្នឹងហើយគឺមួយទៀតហ្នឹងហើយគឺអាចនេះពុកម៉ែបងប្អូនទាំងគ្នាអាចធ្វើការចូលនៅកន្លែងនេះដើម្បីធ្វើការដាក់លេខកូដកន្លែងរូបមនុស្សនៅខាងក្រោមនេះពុកម៉ែបងប្អូនទាំងគ្នាហ្នឹងហើយលៃរូបមនុស្សហ្នឹងគឺចូលមកកន្លែងហ្នឹងហើយចុចខាងលើទៅគឺឃើញកន្លែងដាក់លេខកូដឯងដើម្បីធ្វើការរកលុយជាមួយហ្គេមមួយហ្នឹងអូខេហ្នឹងហើយគឺជាមួយហ្គេមមួយហ្នឹងគឺងាយស្រួលលេងហើយជាមួយនេះគឺវាមើលពាណិជ្ជកម្មច្រើនអូខេដើម្បីធ្វើការរកលុយជាមួយកម្មវិធីហ្គេមមួយហ្នឹងហ្នឹងហើយ complete ជួយដាក់លេខកូដខ្ញុំម្នាក់មួយផងហើយដើម្បីធ្វើការអាចដកលុយបានជាមួយនឹងកម្មវិធីហ្គេមមួយហ្នឹង
បើសិនជាពុកម៉ែបងប្អូនទាំងគ្នាជួយដាក់លេខកូដខ្ញុំអ្នកមួយទៅគឺខ្ញុំនៅពេលខ្ញុំគ្រប់លុយគ្រប់អីទៅខ្ញុំមានវីដេអូបង្ហាញអំពីរបៀបដកលុយជាមួយកម្មវិធីផ្សេងផ្សេងជាច្រើនទៀតដោយសារតែខ្ញុំអត់ទាន់មានលុយគ្រប់អញ្ចឹងគឺពុកម៉ែបងប្អូនទាំងគ្នាអត់និយាយទៅអត់សូវបានជួយដាក់លេខកូដខ្ញុំអញ្ចឹងណាតែថាយ៉ាងណាគឺខ្ញុំអត់សូវមានកាក់ដើម្បីទៅធ្វើការដកលុយជាមួយនឹងហ្គេមផ្សេងផ្សេងបានទេដោយសារកាក់ខ្ញុំវានៅតិចតិចពេកហើយណាមួយខ្ញុំអត់សូវមានពេលលេងទៀតព្រោះហ្គេមវាច្រើនពេកខ្ញុំលេងនេះម្ដងមួយម្ដងមួយដើម្បីឲ្យវាជោគជ័យមួយមួយទៅវាងាយស្រួលអញ្ចឹងណាងាយស្រួលបង្ហាញពួកម៉ែបងប្អូនទាំងគ្នាអំពីរបៀបដកលុយមួយមួយអូខេហ្នឹងហើយគឺខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់ការចែកលេខឲ្យពុកម៉ែបងប្អូនទាំងគ្នាទៅការរកលុយជាមួយដែរហ្គេមនៃថ្មីនេះខ្ញុំចង់ចែកលេខពុកម៉ែបងប្អូនទាំងគ្នាអូខេគឺហ្គេមមួយហ្នឹងគឺពុកម៉ែបងប្អូនទាំងគ្នានៅពេលដាក់លេខកូដហើយគឺឃើញកន្លែងដកលុយនៅពេលដែលអត់ដាក់គឺអត់ឃើញទេដោយសារតែខ្ញុំអត់ទាន់បានដាក់អញ្ចឹងអូខេអាចខមមិនខាងក្រោមវីដេអូរបស់ខ្ញុំបានខមមិនតាលេខកូដម្នាក់មួយបានហើយគឺកុំបាច់ខមមិនច្រើនគឺវាអាចប៉ះពាល់ទៅដល់ channel ខ្ញុំបានដោយសារមិនគឺវាអ្នកថាខមមិនច្រើនពេកគឺខមមិនដដែលដែរគឺវាអាចទៅកន្លែងខមមិន spam channel អូខេហ្នឹងហើយអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់ការចែកលេខអូខេបើសិនជាអ្នកមកមុនគឺខ្ញុំនឹងដាក់លេខកូដលេខកូដគាត់មុនដើម្បីធ្វើការរកលុយហ្នឹងហើយអូខេអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់អ្នកថ្មីអត់ទាន់បានជួយចុច subscribe កុំភ្លេចជួយចុច subscribe អ្នកមួយផងហើយកុំភ្លេចជួយចុចសញ្ញាកណ្ដឹងដើម្បីតាមដានរាល់វីដេអូដែលថ្មីថ្មីពី channel របស់ខ្ញុំអូខេ